ចូលរៀនសម្រាប់ឆ្នាំសិក្សា 2017-2018 ចាប់ពីថ្ងៃនេះតទៅមានភាពជោគជ័យណាបានមកដល់នេះនេះឧបសគ្គពិតជាមានច្រើនប៉ុន្តែមិនថាអ្នកបរាជ័យប៉ុន្មានដងគុំបបងព្រោះតែការបរាជ័យទាំងអស់នោះហើយនឹងនាំផ្លូវអ្នកទៅកាន់ភាពជោគជ័យ